ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណការតេទៀងការគ្រប់គ្រងរបស់កូរ៉េខាងជើងនៅកីឡាអូឡ িম্প ិកបើកទ្វារឲ្យមានការចរចាការទូតទួគីប្រមានសហរដ្ឋអាមេរិកអំពីទំនាក់ទំនងរវាងប្រទេសទាំងពីររដ្ឋមន្ត្រីការបរទេសអង់គ្លេសចង់ឲ្យអង្គការសហប្រជាជាតិមើលការខុសត្រូវលើការធ្វើមេតភូមិនិវត្តជនភៀសខ្លួនរ៉ូហីងយ៉ាអង្គការការពារសិទ្ធិមនុស្សជាតិនិងអន្តរជាតិរិះគន់ការចាប់ខ្លួនជនភៀសខ្លួនកម្ពុជាម្នាក់ហើយបញ្ជូនខ្លួនមកកម្ពុជាវិញមនុស្សទៅការរិះគន់នេះមានគ្រាន់តែរិះគន់ដើម្បីចង់នឹងជាពលរដ្ឋម្នាក់ឬក៏ជាយុវជនម្នាក់ចង់ឲ្យសង្គមនឹងមានការរីកចម្រើនសហភាពកម្ពុជានឹងបើកកិច្ចប្រជុំវិសាមញ្ញដើម្បីពិភាក្សានិងផ្ដល់ការអនុម័តលើវិសោធនកម្មរដ្ឋធម្មនុញ្ញដោយគ្មានតំណាងរាស្ត្រជំទាស់ហើយនៅក្នុងកម្មវិធី Hello VOA របស់យើងនៅយប់នេះលោកងាចសាមីនប្រធានសមាគមយុវជនជនជាតិដើមភាគតិចកម្ពុជានិងលោកឈើយឧត្តមរស្មីនាយកអង្គការការពារធនធានធម្មជាតិនិងពិភាក្សាអំពីសារៈសំខាន់នៃអ្នកការពារបរិស្ថានវ័យក្មេងនៅកម្ពុជាសូមបើលោកអ្នកមានសំណួរឬយោបល់សូមអញ្ជើញទូរស័ព្ទទៅកាន់លេខ012-51-5194ដើម្បីចូលរួមសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងពីរនឹងចូលរួមក្នុងកម្មវិធី Hello VOA របស់យើងក្រោយព័ត៌មានអន្តរជាតិដែលលោកភីសុភាដានាំមកជូននៅពេលនេះសូមជ័យលោកបាទអរគុណលោករិស្សីនៅថ្ងៃច័ន្ទនេះក្រសួងបង្រួបបង្រួមកូរ៉េទាំងពីរនៃប្រទេសកូរ៉េខាងត្បូងបានបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់គណៈប្រតិភូកីឡាអូឡ িম্প ិករបស់កូរ៉េខាងជើងបានបើកទ្វារឲ្យមានកិច្ចសហប្រតិបត្តិការបន្ថែមទៀតដែលអាចជួយបន្ធូរបន្ថយភាពតានតឹងនាពេលថ្មីៗនេះពាក់ព័ន្ធនឹងកាយវិការគម្រាមកំហែងក៏ដូចជាការសាកល្បងអាវុធនុយក្លេអ៊ែរនិងមីស៊ីលជាច្រើនលើកច្រើនសាររបស់រដ្ឋាភិបាលក្រុងព្យុងយ៉ាងនៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះអ្នកនាំពាក្យក្រសួងបង្រួបបង្រួមកូរ៉េទាំងពីរនៃប្រទេសកូរ៉េខាងត្បូងលោកផេកថេហ្យុននិយាយថាដំណើរទស្សនកិច្ចរបស់គណៈប្រតិភូកីឡាអូឡ িম্প ិកកូរ៉េខាងជើងនេះបានបង្ហាញថាកូរ៉េខាងជើងមានឆន្ទៈក្នុងការបង្កើនទំនាក់ទំនងរវាងកូរ៉េខាងត្បូងនិងកូរ៉េខាងជើងយើងក៏ជឿជាក់ផងដែរថាដំណើរទស្សនកិច្ចនេះបានបង្ហាញថាកូរ៉េខាងជើងអាចធ្វើសកម្មភាពខ្លាំងក្លាណាមួយដែលមិនដែលធ្វើពីមុនមកប្រសិនបើចាំបាច់រដ្ឋាភិបាលកូរ៉េខាងត្បូងបានបញ្ជាក់ថាគោលបំណងនៃកិច្ចប្រឹងប្រែងរបស់ខ្លួនក្នុងការឲ្យកូរ៉េខាងជើងចូលរួមក្នុងកីឡាអូឡ িম্প ិកនេះគឺដើម្បីបង្កើតឲ្យមាននូវការចរចាអំពីការគ្មានអាវុធនុយក្លេអ៊ែររវាងសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងជើងកន្លងមកទាំងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងមិនបានបង្ហាញឆន្ទៈក្នុងការធ្វើសម្បទានណាមួយដើម្បីជំរុញឲ្យមានការចរចានោះទេរដ្ឋាភិបាលកូរ៉េខាងជើងមិនមានឆន្ទៈក្នុងការពិភាក្សាអំពីការលះបង់ការគម្រាមកំហែងនុយក្លេអ៊ែររបស់ខ្លួនដែលខ្លួនបានអះអាងថាដើម្បីការពារខ្លួនពីការឈ្លានពានរបស់សហរដ្ឋអាមេរិកនោះទេរីឯរដ្ឋាភិបាលអាមេរិកវិញចង់ឲ្យកូរ៉េខាងជើងលះបង់មហិច្ឆតានុយក្លេអ៊ែរជាមុនសិនមុននឹងអាចចរចាគ្នាបានន ៅថ្ងៃច័ន្ទនេះប្រទេសទួគីបានព្រមានសហរដ្ឋអាមេរិកថាវាដល់ពេលដែលត្រូវសម្រេចថាត្រូវបង្កើតឬក៏ផ្ដាច់ទំនាក់ទំនងរវាងគ្នាទៅវិញទៅមកដែលទំនាក់ទំនងនេះមានភាពតានតឹងខ្លាំងក្លាដោយសារតែប្រតិបត្តិការរបស់ទួគីនៅក្នុងប្រទេសសេរីរដ្ឋាភិបាលទួគីបានបញ្ជាក់ដូច្នេះគឺក្នុងរយៈពេលតែប៉ុន្មានថ្ងៃប៉ុណ្ណោះមុនពេលការពិភាក្សាសំខាន់មួយជាមួយនឹងមន្ត្រីការទូតកម្ពុជាសហរដ្ឋអាមេរិកចូលមកដល់រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Rick Tillerson គ្រោងនឹងធ្វើដំណើរទៅដល់ទីក្រុងអង្ការ៉ាប្រទេសទួគីនៅក្នុងសប្តាហ៍នេះដើម្បីពិភាក្សាស្វែងរកដំណោះស្រាយស្របពេលដែលរដ្ឋាភិបាលក្រុង Washington បានបង្ហាញអំពីការព្រួយបារម្ភធ្ងន់ធ្ងរទាក់ទិននឹងយុទ្ធនាការប្រឆាំងនឹងពួកកងជីវពលឃើតរដ្ឋមន្ត្រីការបរទេសទួគីលោក Mevlut Cavusoglu បាននិយាយថាទំនាក់ទំនងរវាងទួគីនិងសហរដ្ឋអាមេរិកស្ថិតនៅចំណុចដ៏សំខាន់ខ្លាំងមួយអ្នកទំនងនេះអាចកែកន់បានឬក៏អាចបំផ្លាញទាំងស្រុងបានរដ្ឋាភិបាលក្រុងអង្ការ៉ាកាលពីខែមុនបានធ្វើប្រតិបត្តិការយោធាប្រឆាំងនឹងកងជីវពលកងការពារប្រជាជនឃើតដែលហៅកាត់ថា YPG នៅផ្នែកភាគខាងលិចនៃតំបន់អាហ្វ្រីននៅភាគខាងជើងប្រទេសសេរីប្រទេសទួគីចាត់ទុកក្រុម YPG ថាជាក្រុមភេរវជនដែលជាមេធាងមួយនៃបកកម្មករឃើតខុសច្បាប់ដែលហៅកាត់ថា PKK
ចំណែកឯសហរដ្ឋអាមេរិកវិញបានធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងកងជីវពលដែលប្រឆាំងនឹងក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសសៀរីនិងបានផ្ដល់ជំនួយអាវុធដល់កងជីវពលនោះរដ្ឋមន្ត្រីការបរទេសចក្រភពអង់គ្លេសលោក Boris Johnson បាននិយាយថាអង្គការសហប្រជាជាតិត្រូវតែមើលការខុសត្រូវលើការធ្វើមាតុភូមិនិវត្តរបស់ជនភៀសខ្លួនរ៉ូហីញ៉ាត្រឡប់ទៅកាន់ប្រទេសមីយ៉ាន់ម៉ាវិញដោយសារតែជនភៀសខ្លួនទាំងនោះភាគច្រើនមិនហ៊ានត្រឡប់ទៅកាន់ផ្ទះសម្បែងរបស់ពួកគេដោយខ្លួនពួកគេផ្ទាល់នោះទេលោក Johnson បានថ្លែងដូច្នេះប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃអាទិត្យម្សិលមិញបន្ទាប់ពីលោកបានជួបពិភាក្សាជាមួយនឹងលោកស្រីអង់សានស៊ូជីមេដឹកនាំប្រទេសមីយ៉ាន់ម៉ាលោក Johnson បានថ្លែងយ៉ាងដូចនេះថាខ្ញុំឃើញមានការប្រួយបារម្ភក្នុងចំណោមជនភៀសខ្លួនរ៉ូហីញ៉ាទាំងនៅក្នុងជំរំនៅប្រទេសបង់ក្លាដេសនិងទាំងនៅតាមភូមិរបស់ជាតិសាសន៍រ៉ូហីញ៉ានានានៅក្នុងប្រទេសមីយ៉ាន់ម៉ាអញ្ញាធមមីយ៉ាន់ម៉ាចាំបាច់ត្រូវសហការឲ្យបានខ្លាំងក្លាជាមួយនឹងទីភ្នាក់ងារអន្តរជាតិដើម្បីដោះស្រាយបញ្ហានេះការបង្ក្រាបរបស់យោធាមីយ៉ាន់ម៉ាទៅលើជាតិសាសន៍រ៉ូហីញ៉ាកាលពីខែសីហាឆ្នាំមុនបានធ្វើឲ្យជាតិសាសន៍រ៉ូហីញ៉ារាប់សែននាក់ភៀសខ្លួនទៅកាន់ប្រទេសបង់ក្លាដេសដែលនៅក្បែរខាងចំណែកឯអ្នកដែលនៅបន្តរស់នៅក្នុងភូមិរបស់ពួកគេនៅក្នុងរដ្ឋដាក់ខាយប្រទេសមីយ៉ាន់ម៉ានៅតែភ័យខ្លាចថាមានការយាយីដល់អាយុជីវិតរបស់ពួកគេដដែលប្រទេសកម្ពុជាបានបញ្ជូនជនបរទេស7នាក់ក្នុងចំណោម10នាក់ចេញពីប្រទេសអ្នកទាំង10នាក់ត្រូវបានចោទប្រកាន់ពីបទផលិតវីដេអូអាហភាសទាក់ទងនឹងពិធីជប់លៀងនៅក្នុងខេត្តសៀមរាបដែលជាតំបន់ទេសចរនេះបយងតាមការបញ្ជាក់របស់មន្ត្រីតុលាការខេត្តនៅថ្ងៃច័ន្ទនេះអ្នកទាំង10ត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី25ខែមករាជាមួយជនបរទេស77នាក់ទៀតនៅក្នុងការចូលឆែកឆេរនៅក្នុងពិធីមួយឈ្មោះថា Pub Crawl or Let's Get Wet នៅក្នុងខេត្តសៀមរាបតុលាការខេត្តសៀមរាបបានអនុញ្ញាតឲ្យពួកគេទាំង7នាក់នៅក្រៅឃុំកាលពីសប្តាហ៍មុនក៏បានបញ្ជាឲ្យពួកគេចាក់ចេញពីប្រទេសកម្ពុជាផងដែរនេះបយងតាមលោកយិនស្រងអ្នកនាំពាក្យតុលាការដែលបានប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters លោកបាននិយាយថាចៅក្រមបញ្ជាថាពួកគេត្រូវតែចាក់ចេញពីប្រទេសកម្ពុជាហើយមិនអាចត្រឡប់មកវិញទេហើយពួកគេមិនត្រូវជួបជុំគ្នាជាក្រុមនិងធ្វើពិធីជប់លៀងឡើយនៅថ្ងៃច័ន្ទនេះប្រទេសហ្វីលីពីនបានបន្ថែមពេលវេលានៃការហាមឃាត់របស់ខ្លួនបន្តទៀតលើពលរដ្ឋរបស់ខ្លួនដែលកំពុងធ្វើការនៅក្នុងប្រទេសគុយវ៉ែតបន្ទាប់ពីលោកប្រធាននាយកដ្ឋានរ៉ូទ្រីកូឌូទើតេបានប្រលះដាក់ប្រទេសគុយវ៉ែតពាក់ព័ន្ធនឹងការរាយការណ៍អំពីការរងគ្រោះរបស់ពលករហ្វីលីពីនដែលបណ្ដាលមកពីការរំលោភបំពាននិងការកេងប្រវ័ញ្ចផ្សេងៗអញ្ញាធមបានឲ្យដឹងថាមានពលករហ្វីលីពីន 252,000 នាក់ធ្វើការនៅក្នុងប្រទេសគុយវ៉ែតដែលភាគច្រើនធ្វើការជាអ្នកបម្រើតាមផ្ទះនៅថ្ងៃច័ន្ទនេះរដ្ឋមន្ត្រីក្រសួងការងារហ្វីលីពីនលោក Silvestres Bello បានប្រកាសអំពីការហាមឃាត់ទាំងស្រុងចំពោះការទទួលយកការងារថ្មីធ្វើនៅក្នុងប្រទេសគុយវ៉ែតដែលក្នុងនោះរួមមានទាំងអ្នកដែលទទួលបានបានការងាររួចរាល់ហើយផងដែរហើយមិនទាន់បានចាក់ចេញទៅប្រទេសគុយវ៉ែតនៅឡើយទេប្រធាននាយកដ្ឋានសហរដ្ឋអាមេរិកលោក Donald Trump គ្រោងនឹងបង្ហាញអំពីគម្រោងរបស់លោកនៅថ្ងៃច័ន្ទនេះដើម្បីដោះស្រាយបញ្ហាហេដ្ឋារចនាសម្ព័ន្ធនិងជួបជាមួយនឹងមន្ត្រីថ្នាក់រដ្ឋនិងថ្នាក់ស្រុកដើម្បីពិភាក្សាអំពីគំនិតប្រដូចប្រដាមដើម្បីដោះស្រាយបញ្ហានេះគម្រោងនេះមានគោលបំណងដាក់បញ្ចូលថវិការដ្ឋាភិបាលសហព័ន្ធចំនួន$200,000,000អាមេរិកទៅក្នុងការវិនិយោគក្នុងទឹកប្រាក់មួយកដកសញ្ញា$500,000,000អាមេរិកដើម្បីជួសជុលផ្លូវស្ពានផ្លូវដែកនិងហេដ្ឋារចនាសម្ព័ន្ធដទៃទៀតសំណើនេះពឹងផ្អែកខ្លាំងលើរដ្ឋាភិបាលថ្នាក់រដ្ឋនិងថ្នាក់ស្រុកក៏ដូចជាវិស័យឯកជនដើម្បីចាត់ចែងថ្លៃចំណាយសម្រាប់គម្រោងភាគច្រើនអរលោកអ្នកនាងជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយរបស់ VOA ជាបន្តបន្ទាប់នៅយប់ថ្ងៃច័ន្ទទី12កុម្ភៈឆ្នាំ2018នេះសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ដូចតទៅអង្គការការពារសិទ្ធិមនុស្សជាតិនិងអន្តរជាតិកំពុងរិះគន់ការចាប់ខ្លួនជនភៀសខ្លួនកម្ពុជាម្នាក់ហើយបញ្ជូនខ្លួនមកប្រទេសកម្ពុជាវិញសភាកម្ពុជានឹងបើកកិច្ចប្រជុំវិសាមញ្ញដើម្បីពិភាក្សានិងផ្ដល់ការអនុម័តលើវិសោធនកម្មរដ្ឋធម្មនុញ្ញដោយគ្មានតំណាងរាស្ត្រជំទាស់ហើយនៅក្នុងកម្មវិធី Hello VOA របស់យើងនៅយប់នេះលោកងាចសាមីនប្រធានសមាគមយុវជនជនជាតិដើមភាគតិចកម្ពុជានិងលោកឈើឧត្តមរស្មី
នាយកអង្គការការពារធនធានធម្មជាតិនិងពិភាក្សាអំពីសារៈសំខាន់នៃអ្នកការពារបរិស្ថានវ័យក្មេងនៅកម្ពុជាសូមលោកអ្នកទូរស័ព្ទទៅលេខ012-5151-94ដើម្បីចូលរួមបន្ទាប់ពីមានការចាប់ខ្លួនស្ត្រីម្នាក់ដែលជាជនភៀសខ្លួនកម្ពុជាពីប្រទេសថៃមកកម្ពុជាវិញគេឃើញអង្គការការពារសិទ្ធិមនុស្សធំទាំងជាតិនិងអន្តរជាតិបានសម្ដែងការខកចិត្តនិងបានរិះគន់ចំណាត់ការនេះដោយលើកឡើងថាធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សិទ្ធិមនុស្សទន្ទឹមគ្នានេះយុវជនម្នាក់ទៀតនៅខេត្តកំពង់ចាមក៏ត្រូវបានសមត្ថកិច្ចចាប់ខ្លួនពាក់ព័ន្ធនឹងការចោទប្រកាន់ពីបទល្មើសស្រដៀងគ្នានេះដែរកញ្ញាកាន់វិជ្ជការសូមជួងសេចក្តីរាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញដូចតទៅការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សកម្ពុជាបង្ហាញការខកចិត្តចំពោះការចាប់បញ្ជូនស្ត្រីខ្មែរម្នាក់ពីប្រទេសថៃត្រឡប់មកកម្ពុជាវិញបន្ទាប់ពីអង្គការសិទ្ធិមនុស្សដ៏ធំមួយនេះចាត់ទុកស្ត្រីរូបនោះថាជាជនភៀសខ្លួនស្ត្រីឈ្មោះសំសុខាត្រូវបានចាប់បញ្ជូនត្រឡប់ពីប្រទេសថៃមកឲ្យកម្ពុជាវិញកាលពីថ្ងៃប្រហ័សសប្តាហ៍មុនទៅតាមការស្នើសុំពីអាជ្ញាធរកម្ពុជាក្រោយបញ្ជូនខ្លួនមកដល់កម្ពុជាភ្លាមស្ត្រីរូបនេះត្រូវបានតុលាការកម្ពុជាកាត់ទោសពីបទជេរប្រមាថនិងញុះញង់ឲ្យមានការរើសអើងបន្ទាប់ពីវីដេអូឃ្លីបមួយត្រូវបានបង្ហោះលើបណ្ដាញសង្គម Facebook បង្ហាញពីសកម្មភាពស្ត្រីរូបនេះគប់ស្បែកជើងទៅលើផ្ទាំងរូបថតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនប្រធានរដ្ឋសភានិងជាមេដឹកនាំគណៈបកកាន់អំណាចកាលពីខែមេសាឆ្នាំ2017កន្លងទៅបតាមសេចក្តីថ្លែងការណ៍របស់ការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សកម្ពុជាចេញកាលពីថ្ងៃសុក្របញ្ជាក់ថាការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សកម្ពុជាសោកស្ដាយយ៉ាងខ្លាំងចំពោះការចាប់បញ្ជូនស្ត្រីឈ្មោះសំសុខាត្រឡប់មកកម្ពុជាវិញដោយប្រទេសថៃនិងថាជាការធ្វើឲ្យប៉ះពាល់ដល់សិទ្ធិបញ្ចេញមតិរបស់លោកស្រីសំសុខាសេចក្តីថ្លែងការណ៍ដដែលនោះត្រូវបានសរសេរក្នុងន័យដើមថាយើងសូមសម្ដែងនូវការសោកស្ដាយយ៉ាងខ្លាំងចំពោះការបញ្ជូនលោកស្រីសំសុខាត្រឡប់មកប្រទេសកម្ពុជាដោយប្រទេសថៃប្រសិនបើយើងពិចារណាលើកង្វល់ចំពោះការសម្ដែងសិទ្ធិរបស់លោកស្រីកាលពីពេលថ្មីៗនេះលោកស្រីសំសុខាត្រូវបានចោទប្រកាន់ពីបទប្រមាថនិងញុះញង់ឲ្យមានការរើសអើងបន្ទាប់ពីលោកស្រីសម្ដែងការមិនពេញចិត្តចំពោះគណៈបកកាន់អំណាចតាមរយៈ Facebook លោកម៉ាមូតហ្គាហ្គាមន្ត្រីផ្នែកទំនាក់ទំនងនិងព័ត៌មាននៃការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សកម្ពុជាប្រាប់ VOA ថាការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំកម្ពុជានឹងបន្តតាមដានករណីលោកស្រីសំសុខាជាពិសេសទាក់ទងនឹងសេរីភាពបញ្ចេញមតិនិងសិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌លោកបន្ថែមថាករណីនេះគឺជាករណីមួយក្នុងចំណោមករណីដទៃទៀតដែលអាចមានផលប៉ះពាល់ដល់សេរីភាពក្នុងការបញ្ចេញមតិបន្ទាប់ពីអង្គការសង្គមស៊ីវិលនិងស្ថាប័នព័ត៌មានមួយចំនួនត្រូវបានបិទលោកបន្ថែមក្នុងសំរងនៃដើមថាការិយាល័យ OHCHO លើកទឹកចិត្តដល់បរិយាកាសដែលផ្ដល់សេរីភាពក្នុងការបញ្ចេញមតិនិងការជជែកពិភាក្សាជាសាធារណៈស្របតាមមាត្រា19នៃកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងនយោបាយដែលកម្ពុជាបានទទួលយកជាពិសេសក្នុងការបោះឆ្នោតថ្នាក់ជាតិកាលពីថ្ងៃសុក្រអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានចេញសេចក្តីថ្លែងការណ៍មួយដោយអំពាវនាវឲ្យអាជ្ញាធរកម្ពុជាដោះលែងស្ត្រីឈ្មោះសំសុខាជាបន្ទាន់និងថាការចាប់បញ្ជូនជនដែលទទួលបានសិទ្ធិច្រកកោនដើម្បីគេចចេញពីការធ្វើទុកបុកម្នេញណាមួយដោយបង្ខំបែបនេះគឺជាការធ្វើទារុណកម្មនិងរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរតាមសេចក្តីថ្លែងការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សដដែលបញ្ជាក់ថាស្ត្រីឈ្មោះសំសុខាដែលជាសកម្មជនការងារដែលត្រូវបានសម្ភាសដោយឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនហៅកាត់ថា UNCHR នឹងត្រូវបានទទួលស្គាល់ជាជនភៀសខ្លួនជាផ្លូវការក៏ប៉ុន្តែកាលពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2018អាជ្ញាធរថៃបានចាប់បញ្ជូនស្ត្រីរូបនេះទាំងបង្ខំនៅមុនការចាប់បញ្ជូនខ្លួនទាំងបង្ខំនេះអាជ្ញាធរថៃបានចោទប្រកាន់សកម្មជនការងាររូបនេះពីបទចូលក្នុងប្រទេសថៃដោយខុសច្បាប់យោងតាមនៃការបង្កប់ឲ្យចាប់ខ្លួនឃុំខ្លួនរបស់លោកចៅក្រមអុករិទ្ធគុណធានៅសាលាដំបងខេត្តកំពង់ស្ពឺដែលត្រូវបានផ្សព្វផ្សាយតាមអង្គភាពព័ត៌មានដែលស្និទ្ធនឹងរដ្ឋាភិបាលកម្ពុជាបញ្ជាក់ថាឈ្មោះសំសុខាកើតឆ្នាំ1979ត្រូវបានតុលាការសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារកំណត់រយៈពេល2ឆ្នាំគិតចាប់ពីថ្ងៃចាប់ខ្លួនបាននិងពិន័យជាប្រាក់5លានរៀលពីបទញុះញង់ឲ្យមានការរើសអើងនិងជេរប្រមាថ
ប្រព្រឹត្តនៅខុំរៀមស្រុកប្រេងនប់ខេត្តព្រះសីហនុកាលពីថ្ងៃទី1ខែមេសាឆ្នាំ2017ក្រៅពីអង្គការសិទ្ធិមនុស្សអន្តរជាតិក៏មានអង្គការសិទ្ធិមនុស្សជាតិជាច្រើនទៀតបានរិះគន់លើចំណាត់ការនៃការបញ្ជូនខ្លួនស្ត្រីឈ្មោះសំសុខាពីប្រទេសថៃមកកាន់កម្ពុជាដើម្បីកាត់ទោសថាជាការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរនិងថាការចាប់ខ្លួនជនភៀសខ្លួនដែលបានអនុវត្តសិទ្ធិនយោបាយនេះនឹងក្លាយជាសម្ពាធមួយទៀតទៅដល់អ្នកដែលហ៊ានរិះគន់ក្រុមមេដឹកនាំនៅកម្ពុជា VOA មិនអាចតាក់ទងសុំការអធិប្បាយពីលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធម៌និងលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានទេរហូតដល់ល្ងាចថ្ងៃច័ន្ទនេះការបញ្ជូនស្ត្រីឈ្មោះសំសុខាពីប្រទេសថៃមកកម្ពុជាដើម្បីកាត់ទោសធ្វើឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមានចាប់បញ្ជូនខ្លួនលោកសំរង្ស៊ីអតីតប្រធានគណៈបកប្រឆាំងមកកាត់ទោសនៅកម្ពុជាប្រសិនបើអតីតមេបកប្រឆាំងដែលកំពុងរឺទេសខ្លួននៅប្រទេសក្នុងទ្វីបអឺរ៉ុបមួយនេះធ្វើដំណើរទៅប្រទេសអាស៊ីណាមួយកាលពីថ្ងៃប្រហ័សសប្តាហ៍មុនយុវជនម្នាក់ដែលមានទីលំនៅក្នុងខេត្តកំពង់ចាមក៏ត្រូវបានសមត្ថកិច្ចចាប់ខ្លួនដោយចោទថាបានជេរប្រមាថថ្នាក់ដឹកនាំជាសាធារណៈតាមបណ្ដាញសង្គម Facebook យុវជននោះឈ្មោះសានរដ្ឋាជាម្ចាស់គណនី Facebook ឈ្មោះបងថាកូនខ្មែរប្រចាំខេត្តកំពង់ចាមដែលត្រូវបានគេដឹងថាតែងបង្ហោះឃ្លីបវីដេអូរិះគន់រដ្ឋាភិបាលតាក់ទងនឹងការដឹកនាំនិងការរំលាយគណៈបក្សសង្គ្រោះជាតិនាពេលកន្លងមកក្រោយមកលោកសានរដ្ឋាបានបង្ហោះវីដេអូឃ្លីបមួយសំទោសប្រមុខរដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងស្នើឲ្យលោកហ៊ុនសែនអនុគ្រោះបើតាមលោកមានព្រំមុនីមន្ត្រីស៊ើបអង្កេតនៃសមាគមការពារសិទ្ធិមនុស្សអាត60ប្រចាំខេត្តកំពង់ចាមប្រាប់ VOA នៅរសៀលថ្ងៃច័ន្ទនេះថារហូតមកដល់ពេលនេះចៅក្រមស៊ើបតុលាការខេត្តកំពង់ចាមបានសម្រេចបញ្ជាឲ្យឃុំខ្លួនយុវជនសានរដ្ឋាជាបណ្ដោះអាសន្នលោកបន្ថែមថាតុលាការគួរចាត់វិធានការអប់រំលើយុវជនសានរដ្ឋាជាជាងចាប់ឃុំខ្លួនលោកក៏ឡងខ្ញុំមិនដែលឃើញគាត់ទេប្រមាថអីខ្ញុំធ្ងន់ដែរគាត់មិនចង់កែប្រែសង្គមអញ្ចឹងគាត់មានសិទ្ធិពីគុណដើម្បីឲ្យរីកចម្រើនហើយគូណាស់តែតឡាការដ្ឋាភិបាលនេះគូតែដោះលែងគ្នាមានសេរីភាពទៅព្រោះរដ្ឋាភិបាលក៏បានធ្លាប់ចេញវីដេអូសុំទោសផងដែរអញ្ចឹងក៏ឡងមកហើយខ្ញុំមើលទៅការរីកគុណនេះគ្មានគ្រាន់តែរីកគុណដើម្បីចង់ក្នុងជីវរដ្ឋម្នាក់ឬក៏ជាយុវជនម្នាក់ចង់ឲ្យសង្គមនឹងមានការរីកចម្រើនហើយកុំឲ្យមានការរំលោភបំពានពីប្រទេសជិតខាងនឹងគ្នាក៏រីកគុណទៅរួមចង់ឲ្យមានការអនុវត្តគោលការណ៍លទ្ធិប្រជាធិបតេយ្យលោកនៅយារ៉ាត់ចៅក្រមសាលាដំបងខេត្តកំពង់ចាមបដិសេធមិនធ្វើអត្ថាធិប្បាយដោយអះអាងថាកំពុងជាប់ប្រជុំការចាប់ខ្លួនអ្នករីកគុណមេដឹកនាំនៅកម្ពុជាជាបន្តបន្ទាប់នេះកាត់ឡើងស្របពេលដែលរដ្ឋាភិបាលកម្ពុជាកំពុងពន្លឿនការធ្វើវិសោធនកម្មច្បាប់មួយចំនួនពាក់ព័ន្ធនឹងសិទ្ធិនយោបាយរបស់ពលរដ្ឋព្រមទាំងការធ្វើវិសោធនកម្មដោយបន្ថែមមាត្រាមួយចំនួនចែងពីការដាក់ទោសជនដែលប្រមាថព្រះមហាក្សត្ររាជការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជា VOA បើកកិច្ចប្រជុំវិសាមញ្ញដើម្បីពិភាក្សានិងផ្ដល់ការអនុម័តលើវិសោធនកម្មមាត្រាមួយចំនួននៃរដ្ឋធម្មនុញ្ញអ្នកវិភាគយល់ថាគណៈបកកណ្ដាលអំណាចកំពុងខិតខំបង្កើនការក្តោបក្តាប់អំណាចរបស់ខ្លួនក្រោយការរំលាយគណៈបកប្រឆាំងដោយអំណាចតុលាការកំពូលតំណាងរាជគណៈបកប្រឆាំងមួយរូបថ្លែងថាអង្គនីតិបញ្ញត្តិកំពុងរំលោភបំពានរដ្ឋធម្មនុញ្ញកម្ពុជាយ៉ាងធ្ងន់ធ្ងរលោកហុលរស្មីនៃ VOA សូមជូនសេចក្តីរាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញគណៈកម្មាធិការអចិន្ត្រៃយ៍សភាជាតិនៅរុស្ស៊ីថ្ងៃច័ន្ទនេះបានសម្រេចទទួលយកសេចក្តីស្នើវិសោធនកម្មមាត្រាចំនួន5នៃរដ្ឋធម្មនុញ្ញមកពិនិត្យនិងសិក្សាហើយបានកំណត់យកថ្ងៃទី14ខែកុម្ភៈខាងមុខនេះជាថ្ងៃប្រជុំវិសាមញ្ញដើម្បីពិភាក្សាមុននឹងអនុម័តសេចក្តីស្នើវិសោធនកម្មមាត្រាទាំងនោះការប្រជុំវិសាមញ្ញរបស់សភាក៏នឹងពិភាក្សាលើសេចក្តីស្នើវិសោធនកម្មក្រមព្រហ្មទណ្ឌដើម្បីធ្វើការផ្តល់សេចក្តីយល់ព្រមផងដែរនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់សភាជាតិដែល VOA បានទទួលនៅរសៀលថ្ងៃច័ន្ទនិងតាមការបញ្ជាក់របស់អ្នកនាំពាក្យរដ្ឋសភាជាតិក្រុមអ្នកវិភាគស្ថានភាពនយោបាយកម្ពុជានិយាយថាកិច្ចខិតខំកែមាត្រាជាច្រើននៃរដ្ឋធម្មនុញ្ញកម្ពុជានេះគឺជាផ្នែកមួយនៃការរក្សាអំណាចរបស់គណៈបកគ្រប់គ្រងប្រទេសដោយមិនបានរំកល់ប្រយោជន៍ប្រជាជនជាធំនោះទេតែបានពង្រីកឥទ្ធិពលនយោបាយគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនយោងតាមផ្នែកខ្លះនៃសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋសភាជាតិចេញផ្សាយនៅថ្ងៃច័ន្ទនេះបានបញ្ជាក់ឲ្យដឹងថាអង្គប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍បានអនុម័តកោះប្រជុំជាវិសាមញ្ញតាមសំណើរបស់រាជរដ្ឋាភិបាលកម្ពុជាដើម្បីពិនិត្យ
និងអនុម័តសេចក្តីព្រាងច្បាប់ចំនួន4រួមមានសេចក្តីព្រាងច្បាប់ធម្មនុញ្ញស្តីពីវិសោធនកម្មមាត្រា34ថ្មីមាត្រា42មាត្រា49មាត្រា53និងមាត្រា118ថ្មីនៃរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជានិងសេចក្តីព្រាងច្បាប់ស្តីពីវិសោធនកម្មក្រមព្រហ្មទណ្ឌសេចក្តីប្រកាសព័ត៌មានដដែលបានឲ្យដឹងថាអង្គប្រជុំបានកំណត់កាលបរិច្ឆេទសម្រាប់សម័យប្រជុំរដ្ឋសភាជាវិសាមញ្ញនីតិកាលទី5នៅព្រឹកថ្ងៃពុធទី14ខែកុម្ភៈឆ្នាំ2018សេចក្តីសម្រេចរបស់គណៈកម្មាធិការអចិន្ត្រៃយ៍សភាដែលគ្របដណ្ដប់ដោយតំណាងរាស្ត្របកកណ្ដាលអំណាចនៅថ្ងៃច័ន្ទបានធ្វើឡើងមួយសប្តាហ៍ក្រោយមានប្រតិកម្មពីសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែលបានព្រមានថាសេចក្តីស្នើវិសោធនកម្មមាត្រាមួយចំនួននៃរដ្ឋធម្មនុញ្ញនិងក្រមព្រហ្មទណ្ឌនឹងធ្វើឲ្យកម្ពុជាក្លាយជាសង្គមមួយដែលកាន់តែរឹតបន្តឹងលើសិទ្ធិនយោបាយរបស់ពលរដ្ឋនិងការអនុវត្តសិទ្ធិផ្សេងទៀតកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2018សមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានចេញសេចក្តីថ្លែងការណ៍មួយឆ្លើយតបទៅនឹងការសម្រេចរបស់ទីស្តីការគណៈរដ្ឋមន្ត្រីដែលបានផ្តល់ភ្លើងខៀវឲ្យមានសេចក្តីស្នើវិសោធនកម្មរដ្ឋធម្មនុញ្ញនិងក្រមព្រហ្មទណ្ឌរបស់ប្រទេសកម្ពុជាសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានព្រមានថាការប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការសុំឲ្យមានវិសោធនកម្មទាំងអំបាលម៉ានេះបានបង្កឲ្យមានការព្រួយបារម្ភបន្ថែមទៀតចំពោះដំណើរការធ្លាក់ចុះនៃប្រទេសកម្ពុជាទៅរកភាពផ្ដាច់ការក្រោយពីមានការចាប់ខ្លួនមេដឹកនាំបកប្រឆាំងគឺលោកកឹមសុខានិងការរំលាយគណៈបកសង្គ្រោះជាតិ CNLP ក្នុងខែកញ្ញានិងវិច្ឆិកាឆ្នាំ2017ប្រធានសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សលោក Charles Santiago ត្រូវបានស្រង់សម្ដីក្នុងសេចក្តីថ្លែងការណ៍របស់សមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែល VOA បានទទួលកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2018ក្នុងន័យដើមថាប្រសិនបើវិសោធនកម្មនេះត្រូវបានអនុម័តវានឹងធ្វើឲ្យខូចខាតយ៉ាងធ្ងន់ធ្ងរនិងយូរអង្វែងដល់ក្របខ័ណ្ឌស្ថាប័នរបស់ប្រទេសកម្ពុជាដែលធ្វើឲ្យរិចរិលបន្ថែមទៀតដល់នីតិរដ្ឋនិងពង្រឹងប្រព័ន្ធប្រជាការដែលបានបង្ហាញឲ្យឃើញកាន់តែច្បាស់ចាប់តាំងពីការរំលាយគណៈបកសង្គ្រោះជាតិលោកបណ្ឌិតមាសនេះអ្នកសិក្សាស្រាវជ្រាវកិច្ចអភិវឌ្ឍសង្គមនិងជាអ្នកវិភាគស្ថានភាពនយោបាយកម្ពុជាមានប្រសាសន៍ប្រាប់ VOA ថាការកែរដ្ឋធម្មនុញ្ញញឹកញាប់ដែលបានធ្វើឡើងក្រោយការបោះឆ្នោតឆ្នាំ2013រហូតដល់ការរំលាយចោលគណៈបកប្រឆាំងមិនបានផ្ដល់ប្រយោជន៍ដល់ប្រជាជននោះឡើយលោកមានប្រសាសន៍ថាបើសិនជាយើងមើលការធ្វើពិសោធនកម្មបាទឬក៏រដ្ឋធម្មនុញ្ញមកដល់ពេលនេះបាទការព្រួយបារម្ភមួយរបស់យើងហ្នឹងគឺយើងឃើញថាវាការកែហ្នឹងហាក់ដូចជាញឹកញាប់ពេកណាមួយឆ្នាំ3 4ដងហើយការកែច្បាប់នឹងទៀតគឺមិនសូវមិនឃើញមានច្បាប់ណាដែលធ្វើការកំណែទម្រង់ដើម្បីផលប្រយោជន៍ពលរដ្ឋនេះគឺជាច្បាប់ដើម្បីគ្រាន់តែជាការបង្ក្រាបនៅដូចជាគូបដិបករបស់ខ្លួនឬក៏ច្បាប់ដើម្បីធ្វើម៉េចឲ្យរដ្ឋាភិបាលមានសិទ្ធិអំណាចកាន់តែច្រើនថែមទៀតដើម្បីគ្រប់គ្រងឬមួយក៏ធ្វើការគៀបសង្កត់ទៅលើពលរដ្ឋខ្លួនឯងណាពិសេសដូចគណៈបកប្រឆាំងបាននេះជាការមើលឃើញរបស់យើងនៅពេលនេះបាទលោកសុនឆៃតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយចោលដោយតុលាការកំពូលតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃបានចាត់ទុកសកម្មភាពកែប្រែរដ្ឋធម្មនុញ្ញថាជាការរំលោភរដ្ឋធម្មនុញ្ញធ្ងន់ធ្ងរជាការរំលោភរដ្ឋធម្មនុញ្ញខ្លួនហើយខ្លួនទៀតបាទលោកអះអាងថាសភាមិនមានសម្លេង2ភាគ3ដើម្បីធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញបានទេព្រោះថាគណៈបកសង្គ្រោះជាតិត្រូវបានរំលាយហើយតំណាងរាស្ត្រដែលមកកាន់កាប់អាសនៈសភាសល់ពីបកប្រឆាំងមិនបានឆ្លុះបញ្ចាំងភាពជាតំណាងរបស់ម្ចាស់ឆ្នោតដែលបោះឆ្នោតផ្ដល់ការគ្រប់គ្រងដល់បកប្រឆាំងនោះឡើយហើយយើងដឹងហើយថាក្រោយពីគណៈបកសង្គ្រោះជាតិត្រូវបានរំលាយពីថ្ងៃ16ខែវិច្ឆិកាមកគឺយើងយល់ថាវាជាការមិនគ្រប់ចំនួនទៅរដ្ឋាភិបាលគឺជាការប្រព្រឹត្តទៅដោយមិនស្របទៅតាមរដ្ឋធម្មនុញ្ញហើយសភាមិនអាចប្រើប្រាស់អ្នកតំណាងរាស្ត្រដែលយកទៅបន្ទប់ហ្នឹងទៅធ្វើការសម្រេចឬសារតលកម្មរដ្ឋធម្មនុញ្ញបានទេប៉ុន្តែលោកលេងពេញឡុងអ្នកនាំពាក្យសភាជាតិបានការពារកិច្ចការរបស់សភាយ៉ាងដូចនេះបាទបាទនេះគឺលទ្ធិប្រជាធិបតេយ្យសេរីទោះបាននឹងមិនមានការប៉ះពាល់អីទេបាទពីព្រោះថាមិនគឺកំណត់ដោយច្បាប់អ្វីៗគឺកំណត់ដោយច្បាប់ទាំងអស់ដូច្នេះហើយច្បាប់ជាសពីមានអ្នកធ្វើដូច្នេះហើយមិនបានប៉ះពាល់ទៅលទ្ធិប្រជាធិបតេយ្យសេរីទោះបានទេបាទក្រោយការរំលាយគណៈបក្សសង្គ្រោះជាតិសហគមន៍ប្រទេសប្រជាធិបតេយ្យមួយចំនួនរួមមានសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងប្រទេសស៊ុយអែតបានប្រកាសមិនទទួលស្គាល់ការបោះឆ្នោតឆ្នាំ2018និងកាត់ផ្តាច់ជំនួយអភិវឌ្ឍមកដល់រដ្ឋាភិបាលកម្ពុជា
ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានកត់សម្គាល់ផងដែរថាការបែងចែកអាសនៈសភាបន្ទាប់ពីការរំលាយគណៈបក្សសង្គ្រោះជាតិបានធ្វើឲ្យសភាកម្ពុជាលែងមានលក្ខណៈប្រជាធិបតេយ្យមូលដ្ឋាននិងមិនអាចធ្វើឲ្យវិសោធនកម្មនេះស្របតាមលក្ខខណ្ឌនៃរដ្ឋធម្មនុញ្ញជាធរមាននោះឡើយរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA តតនេះជាកម្មវិធី Hello VOA នៅយប់នេះលោកងាចសមិនប្រធានសមាគមយុវជនជនជាតិដើមភាគតិចនៃប្រទេសកម្ពុជានិងលោកឈើយឧត្តមរស្មីនាយកអង្គការការពារធនធានធម្មជាតិនិងពិភាក្សាអំពីសារៈសំខាន់នៃអ្នកការពារបរិស្ថានវ័យក្មេងនៅកម្ពុជាបើលោកអ្នកនាងមានសំណួរឬយោបល់សូមអញ្ជើញទូរស័ព្ទទៅកាន់លេខ012 51 51 94ដើម្បីចូលរួមលោកសៃម៉ូនីជាអ្នកសម្របសម្រួលកម្មវិធីនៅយប់នេះមុននឹងប្រកល់កម្មវិធីនេះជូនលោកសៃមូនីខ្ញុំសូមរំលឹកលោកអ្នកនាងថានៅក្រោយកម្មវិធី Hello VOA លោកភីសុភាដានឹងនាំមកជូនលោកអ្នកនៅព័ត៌មានសង្ខេបបញ្ចប់បាទសូមអញ្ជើញលោកមូនីបាទបាទសូមអរគុណលោករិស័យបាទលោកអ្នកនាងដូចដែលលោកអ្នកប្រហែលជាបានជ្រាបហើយថាកាលពីចុងខែមករាថ្មីថ្មីនេះអ្នកការពារបរិស្ថាន3នាក់ត្រូវបានជន់ល្មើសបាញ់ស្លាប់នៅខេត្តមណ្ឌលគិរីខណៈពេលដែលពួកគេកំពុងតែល្បាតព្រៃបាទហើយនៅប្រហែលថ្ងៃមុននោះសកម្មជនការពារបរិស្ថាននៃអតីតអង្គការមេដាធម្មជាតិ2នាក់ទៀតក៏ត្រូវបានតុលាការខេត្តកោះកុងកាត់ទោសឲ្យជាប់ពន្ធនាគារ1ឆ្នាំដោយសារតែសកម្មភាពរបស់ពួកគេក្នុងការថតរូបកប៉ាល់ដឹកខ្សាច់របស់ក្រុមហ៊ុនរបស់អង្គការម្នាក់នៅក្នុងខេត្តកោះកុងនោះបាទអ្នកជឿឆ្លាលនឹងបញ្ហាបរិស្ថានដែលរងការកាត់ទោសក្នុងការឈានទៅដល់ការបាត់បង់ជីវិតទាំងនេះសុទ្ធតែមានអាយុត្រឹមតែជាង20ឆ្នាំនិង30ឆ្នាំប៉ុណ្ណោះបាទតើការនេះនឹងអាចធ្វើឲ្យអ្នកដែលមានចិត្តស្រឡាញ់បរិស្ថានវ័យក្មេងដតីទៀតនឹងមានការរុញរាក្នុងការការពារធនធានធម្មជាតិរួមមានព្រៃឈើនិងសត្វព្រៃហើយនឹងរ៉ែផ្សេងៗក្នុងប្រទេសកម្ពុជាយើងតទៅទៀតឬក៏យ៉ាងណាបាទនៅរាត្រីនេះយើងនឹងពិភាក្សាគ្នាអំពីសារៈសំខាន់នៃវត្តមានរបស់អ្នកការពារបរិស្ថានវ័យក្មេងនៅក្នុងប្រទេសកម្ពុជានេះដូច្នេះបើលោកអ្នកនាងមានសំណួរឬមតិយោបល់ចង់ចូលរួមបាទកុំភ្លេចចូលរួមជាមួយយើងខ្ញុំតាមលេខទូរស័ព្ទដែលលោករិស័យបានបញ្ជាក់ពីខាងដើមបាទគឺ012 51 51 94ឬលោកអ្នកដែលកំពុងតែតាមដាន Facebook Live របស់យើងនេះអាចសរសេរសំណួរឬមតិយោបល់របស់លោកអ្នកនាងមកយើងខ្ញុំបានដែរគឺអាចសរសេរនៅក្រោមវីដេអូដែលលោកអ្នកកំពុងតែទស្សនានេះបានក៏បានដែរបាទវាគ្មិនរបស់យើងនៅរាត្រីនេះមាន2រូបដោយលោករិស័យបានជម្រាបជូនអញ្ចឹងហើយពួកលោកទាំងពីរកំពុងតែមានវត្តមាននៅក្នុងស្ទូឌីយោផ្សាយរបស់យើងខ្ញុំក្នុងរាជធានីភ្នំពេញបាទកុំឲ្យខាតពេលយូរខ្ញុំសូមស្វាគមន៍លោកទាំងពីរតែម្ដងបាទគឺលោកងាច់សមិនជាប្រធានសមាគមយុវជនជនជាតិដើមភាគតិចកម្ពុជានិងលោកឈើយឧត្តមរស្មីជានាយកអង្គការការពារធនធានធម្មជាតិបាទសូមជម្រាបសួរលោកទាំងពីរបាទបាទសូមជម្រាបសួរបងបាទបងសូមជម្រាបសួរបាទសូមអរគុណលោកសមិននិងលោករស្មីបាទដែលបានឆ្លៀតពេលអញ្ជើញចូលរួមក្នុងកម្មវិធីរបស់យើងនៅយប់នេះបាទមុននឹងយើងពិភាក្សាគ្នាលម្អិតទៅលើប្រធានបទនេះខ្ញុំចង់ឲ្យលោករស្មីដបងបាទជម្រាបជូនលោកអ្នកនាងយើងត្រួសត្រាសបន្តិចសិនអំពីសកម្មភាពនៃការចុះល្បាតព្រៃរបស់ក្រុមរបស់លោកដោយដែលលោកបានជ្រាបហើយថាពីហេតុការណ៍នៃការបាញ់សម្លាប់អ្នកការពារបរិស្ថាន3នាក់នៅមណ្ឌលគិរីនោះមុននឹងខ្ញុំបកគោលនីតិនេះជូនលោកខ្ញុំសូមរំលឹកជូនលោកអ្នកនាងបន្តិចអំពីមន្ត្រីទាំង3រូបដែលបានស្លាប់នៅក្នុងហេតុការណ៍នៃការបាញ់សម្លាប់នោះបាទគឺទី1លោកតើនសុកណៃជាមន្ត្រីឧទ្យានុរក្សនៅខេត្តមណ្ឌលគិរីលោកធុលខ្នាជាមន្ត្រីអង្គការសមាគមការពារអភិរក្សសត្វព្រៃបាទនិងលោកសេកវឌ្ឍនាជាមន្ត្រីកងរាជអាវុធហត្ថខេត្តបាទហើយលោកឧត្តមរស្មីគឺជាកូនប្រុសរបស់លោកឈុតវុធីដែលជាសកម្មជនការពារព្រៃឈើដ៏សកម្មមួយរូបដែលត្រូវបានគេបាញ់ស្លាប់ដែរកាលពីថ្ងៃទី26ខែមេសាឆ្នាំ2012នៅពេលដែលលោកបាននាំផ្លូវអ្នកកសែតស៊ើបអង្កេត2រូបយកទៅយកព័ត៌មានអំពីបទល្មើសព្រៃឈើនៅក្នុងខេត្តកោះកុងនៅពេលនោះបាទលោកឧត្តមរស្មីតើបាតុហេតុឬហេតុការណ៍នៃការបាញ់សម្លាប់អ្នកការពារបរិស្ថាន3នាក់ថ្មីថ្មីនេះធ្វើឲ្យលោកដែលមានឪពុកត្រូវគេបាញ់សម្លាប់ដែរនោះមានការរុញរាឬក៏ប៉ះពាល់ការងារការពារធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជាយ៉ាងម៉េចទៅបាទសូមជឿបាទអរគុណសូមជម្រាបសួរប្រិយមិត្តដែលនិយមស្ដាប់វិទ្យុ VOA
ហើយក៏សូមអរគុណ VI ដែលផ្ដល់កិត្តិយសខ្ញុំមកបកស្រាយនៅក្នុងរាត្រីនេះចំពោះខាងក្រុមការងាររបស់អង្គការការពារធនធានធម្មជាតិនិងសកម្មជនដទៃទៀតដែលស្រឡាញ់ផ្នែកបរិស្ថានយើងនៅតែបន្តការធ្វើការងារយើងបន្តទៀតទោះបីជាមានការគម្រាមកំហែងតាមរយៈរូបភាពផ្សេងផ្សេងដោយការសម្លាប់ឬក៏ការគម្រាមកំហែងតាមរយៈអ្វីក៏ដោយគឺយើងនៅតែបន្តនៅបេសកកម្មរបស់យើងនៅតែបន្តទៀតហើយយើងពិតជាសោកស្ដាយដែលឃើញសកម្មជនការពារបរិស្ថានរបស់ដូនតាយើងបានបាត់បង់ចាប់ពីម្នាក់ទៅម្នាក់ហើយថ្មីថ្មីនេះក៏មានការបាញ់សម្លាប់មន្ត្រី3នាក់នឹងដែរដែលក្នុងនោះមានមន្ត្រីបរិស្ថានមួយរូបកងកម្លាំងមួយរូបហើយនឹងមន្ត្រីអង្គការសង្គមស៊ីវិលមួយរូបឲ្យពេលចឹងទៅយើងគិតថាចឹងមានន័យថាឈ្មោះដែលរកស៊ីឈើនោះគឺគេមានអំណាចខ្លាំងណាស់ហើយនឹងមានខ្នងធំដែលគេអាចបាញ់ប្រហារមកលើសកម្មជនយើងដែលនៅខាងទីភ្លឺនេះគឺមិនខ្លាចញៀតទៅសោះបាទបាទសូមអរគុណលោករស្មីបាទខ្ញុំងាកទៅលោកសមិនម្ដងបាទលោកសមិនក្នុងចំណោមអ្នកស្លាប់ទាំង3នាក់ហ្នឹងក៏មានម្នាក់តែជាជនជាតិពូណងបាទដែលខ្មែរយើងច្រើនហៅថាភ្នងហ្នឹងបាទគឺលោកតើនសុកណៃបាទហើយក្រសួងបរិស្ថានហ្នឹងក៏បានចេញលិខិតមួយច្បាប់បាទដែលបានចូលរួមមរណទុក្ខនៃការស្លាប់របស់មន្ត្រីទាំង3រួមទាំងលោកតើនសុកណៃហ្នឹងផងតើក្រោយពីមានការស្លាប់នេះតើមានប្រតិកម្មយ៉ាងម៉េចទេពីសំណាក់បងប្អូនជនជាតិដើមភាគតិចនៅក្នុងតំបន់នោះដែលគាត់ភាគច្រើនគឺពឹងអាស្រ័យទៅលើធនធានធម្មជាតិរួមទាំងព្រៃឈើអីជាដើមនោះលោកសមិនបាទសូមជើញបាទសូមអរគុណដល់បងសៃមនីហើយនិងសូមអរគុណដល់បងប្អូនដែលកំពុងតែលោកសមិនសូមមានប្រសាសន៍ឲ្យលឺបន្តិចបាទដោយសារយើងអត់សូវលឺបាទបាទអញ្ចឹងសូមអរគុណដល់បងមនីហើយសូមជម្រាបទូដល់ប្រិយមិត្តដែលកំពុងតាមដាននៅកម្មវិធីវាអេនរ៉េតេនេះតបទៅបន្ទាប់ពីហេតុការត្រូវបានបាញ់សម្លាប់លោកតឿនសុកណៃដែលគាត់ជាជនជាតិតិចប៉ុណ្ណងហើយគាត់ធ្វើការនៅក្នុងវិស័យការពារបរិស្ថានយើងឃើញថាប្រជាជនស្ទើរតែទូទាំងប្រទេសគាត់មានការតក់ស្លុតខ្លាំងចំពោះសោកនាដកម្មដែលគួរឲ្យរន្ធត់មួយនេះហើយក្នុងនាមខ្ញុំផ្ទាល់ដែលជាជនជាតិតិចម្នាក់ដែរខ្ញុំឃើញថាទង្វើដែលជនល្មើសបានធ្វើមកលើគាត់នឹងគឺព្រៃផ្សៃព្រៃផ្សៃបើន័យថាដោយសារតែពួកគាត់ជាមន្ត្រីដែលមានទូនាទីនិងភារកិច្ចក្នុងការបម្រើជាតិហើយគាត់ជាអ្នកដែលកាន់ច្បាប់មួយដែរអញ្ចឹងគាត់មិនគួរណាទៅធ្វើអំពើដែលផ្ទុយទៅនឹងកិច្ចការដែលរដ្ឋយើងឬក៏ដែលរដ្ឋាភិបាលយើងគាត់ចាត់តាំងពួកគាត់ឲ្យទៅធ្វើកិច្ចការនៅក្នុងតំបន់នោះទេអញ្ចឹងយើងឃើញថាសុកណៃគាត់តាមពិតទៅជាបុគ្គលម្នាក់ដែលស្លូតត្រង់ហើយគាត់ជាអ្នកដែលកំព្រាក៏ដូចជាអ្នកដែលក្រីក្រដែរខ្ញុំធ្លាប់ស្គាល់គាត់កាលដែលខ្ញុំនៅរៀននៅខេត្តហើយនៅពេលដែលខ្ញុំបានឮដំណឹងថាគាត់ត្រូវបានគេបាញ់សម្លាប់ដោយសារតែគាត់ចុះទៅទប់ស្កាត់បទល្មើសព្រៃឈើខ្ញុំមានអារម្មណ៍ថាមិនគួរឲ្យជឿហើយសោកស្ដាយមែនតើចំពោះទង្វើដែលបានកាត់ឡើងលើរូបគាត់ជាពិសេសគឺធ្វើឲ្យកូនរបស់គាត់ហើយនិងគ្រួសាររបស់គាត់នឹងត្រូវរងគេហៅថាសម្ពាធឬក៏បាត់បង់មនុស្សដែលជាអ្នកដែលមានទំនុកបម្រុងក្នុងការចិញ្ចឹមបីបាច់ដល់ពួកគាត់ជាពិសេសគឺខាងផ្នែកសេដ្ឋកិច្ចអញ្ចឹងជាដើមលើសពីនឹងទៀតអាចគម្រាមកំហែងផងដែរដល់សកម្មភាពផ្សេងផ្សេងរបស់យុវជនជនជាតិដើមភាគតិចដែលគាត់កំពុងតែមានការបារម្ភហើយកំពុងតែមានការភ័យខ្លាចបើសិនជាការគម្រាមកំហែងក្នុងទម្រង់ហ្នឹងត្រូវបានកាត់ឡើងហើយมันបានទប់ស្កាត់ពីមួយឆ្នាំទៅមួយឆ្នាំចំណុចនេះខ្ញុំចង់បញ្ជាក់បងដែរថាទោះត្បិតតែរដ្ឋាភិបាលកម្ពុជាជាពិសេសគឺក្រសួងហាប់តៃខ្ញុំឃើញថាគាត់ចេញសារក្រសួងបរិស្ថានគាត់ចេញសារហើយនឹងអ្នកពាក់ព័ន្ធមួយចំនួនទៀតគាត់ចេញសារសម្រាប់ចែកមិនតែរំលែកទុកទៅដល់ជនដែលរងគ្រោះទាំង3នាក់រួមទាំងលោកតឿនសុកណៃហ្នឹងប៉ុន្តែខ្ញុំឃើញថាការលះបង់ឬក៏ការផ្ញើសារទាំងអស់នេះវានៅតែជាផ្នែកមួយដែលគ្រាន់ជាការលើកទឹកចិត្តដល់ជនរងគ្រោះប៉ុន្តែបើយើងមើលអំពីសកម្មភាពដែលជនរងគ្រោះគាត់បានលះបង់ហើយបាត់បង់ទៅវាមិនអាចត្រឡប់មកវិញទេអញ្ចឹងចំណុចនេះដែលខ្ញុំគិតថាយើងដ
ដែលធ្វើការស្រឡាញ់បរិស្ថានហើយស្រឡាញ់ធនធានធម្មជាតិដើម្បីការពារប្រយោជន៍នឹងជួនដល់សង្គមជាតិយើងអញ្ចឹងអាចធ្វើឲ្យប្រជាពលរដ្ឋនឹងបាត់ទំនុកចិត្តអំពីប្រព័ន្ធនៃការគ្រប់គ្រងទៅលើវិស័យព្រៃឈើក៏ដូចជាវិស័យធនធានធម្មជាតិសម្រាប់ប្រទេសយើងក៏ដូចជាសហគមន៍នៅមូលដ្ឋានវាព្រោះសហគមន៍មូលដ្ឋានគាត់ពឹងផ្អែកទាំងស្រុងទៅលើគេថាព្រៃឈើហើយការដែលគាត់ការពារព្រៃឈើនេះបើយើងមើលមកជ្រុងមិនមែនត្រឹមតែការពារផលប្រយោជន៍តែនៅក្នុងខេត្តមណ្ឌលគិរីទេហើយគាត់អាចការពារផលប្រយោជន៍នឹងព្រៃឈើនឹងសម្រាប់ទូទាំងប្រទេសផងដែរហើយគាត់រួមចំណែកផងដែរក្នុងការការបំភាយការថាឧស្ម័នផ្សេងផ្សេងដែលអាចជាអត្តពលពីគេថា climate change អញ្ចឹងកន្លែងហ្នឹងដែលការជ្រុបរបស់គាត់នឹងគឺមានសារៈសំខាន់អញ្ចឹងបើសិនជាគាត់ស្លាប់ដោយសារតែទង្វើបែបនេះខ្ញុំគាត់ថាគឺជារឿងមួយដែលគួរឲ្យសោកស្ដាយបំផុតបាទបាទសូមអរគុណលោកសមិនបាទហើយនិងលោករស្មីបាទដែលបានជម្រាបជូនលោកអ្នកនាងត្រួសត្រាសបាទឥឡូវយើងមានលោកអ្នកស្ដាប់ម្នាក់កំពុងតែរងចាំសួរបាទគឺលោកសុនធុនមកពីខាងខេត្តកំពង់ធំបាទសូមជម្រាបសួរលោកសុនធុនបាទជម្រាបសួរបងសូមជម្រាបសួរបាទសូមជម្រាបសួរលោកវិក្បិនដែលពីរូបគឺលោកជ័យលីឥដាមនៃកូនលោកឈិតបុធីហើយចាំសួរលោកថាដោយពេលវេលាបច្ចុប្បន្នអាមេរិកស្វ័យតែ20នាទីចឹងសួរថាតើរដ្ឋាភិបាលហ្នឹងគាត់អូចំណាយឧបធម្មភិកច្ចឲ្យមន្ត្រីរបស់គាត់នឹងចុះពិនិត្យមើលព្រៃឈើណាតើលទ្ធផលនឹងពិនិត្យហ្នឹងបានយ៉ាងម៉េចខាត់ឈឹងតែម្ដងឯនេះហើយលោកធ្វើការការពារព្រៃឈើហ្នឹងតើនេះសល់ប្រហែល100%ព្រោះតែលើកាត់ព្រៃឡង់ហ្នឹងឥឡូវខ្វាយទៅជាវាឡង់ហើយចឹងតើលោកបកស្រាយយ៉ាងម៉េចដើម្បីសុំឲ្យមានការផ្អន់ច្រឡំពលរដ្ឋាភិបាលអួតថាព្រៃឈើនៅច្រើនណាស់ប៉ុន្តែខាងសង្គមស៊ីវិលថាចិត្តអស់ហើយនៅសល់តែមិនប៉ាន់ស្មានទេថា 20% 30% តែប្រកបពីប្រមាណព្រោះឥឡូវហ្នឹងអ្នករកស៊ីជួញឈើហ្នឹងវាខ្លាចជាមហាប្រតិអស់ទៅហើយណាហ្នឹងហើយសូមលោកបកស្រាយឲ្យច្បាស់ហើយគឺមិនឲ្យប្រជាពលរដ្ឋខ្មែរម្ចាស់ស្រុកបានទទួលព័ត៌មានច្បាស់លាស់ព្រោះឥឡូវគេបិទព័ត៌មានអស់ហើយគាត់ក៏បានទទួលបានហ្នឹងបាទសូមអរគុណលោកសុនធុនបាទមុននឹងខ្ញុំបកគលនីតិនេះជូនទៅលោកឧត្តមបាទក៏ដូចជាលោកសមីនឹងខ្ញុំចង់ភ្ជាប់អ្នកសួរតាមបណ្ដាញ Facebook ម្នាក់ទៀតបាទគឺលោកសុកលេងសួរថាតើក្រុមរបស់លោកនឹងមានអំណាចគ្រប់គ្រាន់ក្នុងការការពារបរិស្ថានកម្រិតណាបើអ្នកមានអំណាចនិងអ្នកមានលុយរួមដៃគ្នានិងអ្នកច្បាប់មិនហ៊ានអនុវត្តច្បាប់ទៅលើអ្នកទាំងនោះផងនោះបាទដូច្នេះខ្ញុំសូមអញ្ជើញលោករស្មីមុនបាទបាទអរគុណខ្ញុំសូមឆ្លើយនឹងសំណួររបស់លោកបងប្រុសសុកលេងដែលសួរថាតើក្រមអ្នកការពារធនធានធម្មជាតិនៅប្រទេសខ្មែរសប្តាហ៍ថ្ងៃហ្នឹងមានឥទ្ធិពលឬក៏មានធម្មពលកម្រិតណាដើម្បីមានការទប់ស្កាត់នៅការកាប់បំផ្លាញព្រៃឈើចំពោះដែលពួកយើងទៅធ្វើការរាល់ថ្ងៃយើងមានបេះដូងយើងស្រឡាញ់នៅធនធានធម្មជាតិស្រឡាញ់នៅអ្វីជារបស់ដូនតាយើងហើយនិយាយពីទ្រពធនឬក៏ជាអ្វីនោះគឺយើងមិនមានច្រើនទេគ្រាន់តែយើងមានចិត្តតែអ្វីដែលសំខាន់នោះគឺដែលយើងពឹងផ្អែកនោះគឺទៅលើរដ្ឋាភិបាលតើលោកមានឆន្ទៈក្នុងការដឹកនាំប្រៃឈើអត់ទេដឹកនាំការពារបរិស្ថានប្រៃឈើដែរទេខ្ញុំឃើញថាក្រសួងបរិស្ថានចំណាយថវិកាច្រើនមែនទែនក្នុងការងារឃ្លាំមើលទៅលើប្រៃឈើទៅមើលទៅលើសម្បត្តិធម្មជាតិហ្នឹងប៉ុន្តែយើងនៅតែឃើញការកាប់បំផ្លាញមានហើយការដឹកជញ្ជូនទៅច្រកព្រំដែននោះគឺនៅតែមានជាហោហែទោះបីលោករដ្ឋមន្ត្រីគាត់បានអះអាងថាលោកបានបញ្ជាឲ្យបិទនៅរោងចក្រអាឈើធំៗមួយចំនួននៅច្រកព្រំដែនមួយចំនួនដែរហើយថ្មីនេះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនក៏លោកបានថ្លែងការនៅលើថ្លែងសន្និដ្ឋានមួយនៅការដែលលោកទៅណាខ្ញុំមិនចាំទេតែខ្ញុំបានឃើញលោកនិយាយថាបើសិនជាអ្នកនឹងនៅតែកាប់ទៀតនឹងបិទរោងចក្រនឹងប៉ុន្តែគាត់ថាយើងមើលបច្ចុប្បន្នមានគ្រប់ធ្វើរោងចក្រតាំងពីអាណារៃតាំងពីអីហើយភាគច្រើនគឺរោងចក្រនោះគឺសិតតែជារបស់ជនជាតិវៀតណាមទាំងអស់ដែលវិញតែឈើកាយឆ្នៃណាហើយបន្តមកដឹកទៅចេញតាមព្រំដែនទៅប្រទេសវៀតណាមតែម្ដងហើយដូចមិនឃើញមានអ្នកមន្ត្រីជំនាញដែលពាក់ព័ន្ធនឹងគាត់មានការអនុវត្តច្បាប់នៅក្នុងតួនាទីរបស់គាត់ទេពេលអញ្ចឹងហើយខ្ញុំជាតំណាងឲ្យអ្នកការពារទុនធានធម្មជាតិមួយរូបដែរនៅក្នុងប្រទេសកម្ពុជាយើងក្នុងការការពារសពថ្ងៃវាលំបាកណាស់វាលំបាកថាយ៉ាងម៉េចគឺរដ្ឋាភិបាលគាត់មិនមានឆន្ទៈហើយពេលអញ្ចឹងយើងពិបាកក្នុងការការពារ
និយាយចំបើសិនជាយើងធ្វើបានតែត្រឹម 10% ទៅ 15% ទៅដល់សប្តាហ៍នេះដោយសារតែអ្នកកាប់ឈើភាគច្រើនហ្នឹងគឺជាមន្ត្រីជាអង្គការធំធំហើយជាភាគច្រើនហ្នឹងគឺជាកងកម្លាំងតែម្ដងបើតាមព្រំដែនភាគច្រើនគឺសុទ្ធតែជាតកកងកម្លាំងទាំងអស់ហើយនៅក្នុងដែលបញ្ជីទៅខ្ញុំមានហ្នឹងគឺមានឈ្មោះច្រើនណាស់តែសុទ្ធតែគេនោះគឺសុទ្ធតែអាដាមឬក៏ដាំសណីសុទ្ធតែផ្កាយមួយផ្កាយពីរអញ្ចឹងហើយបានយើងពិបាកក្នុងការទប់ស្កាត់ខ្លាំងណាស់ហើយបើសិនជាយើងធ្វើនៅខុសហ្នឹងគេនឹងអាចចោទយើងថាយើងហ្នឹងធ្វើជាខែថាអភិគមឬក៏ធ្វើអីដឹកនាំមនុស្សទៅច្រើនអញ្ចឹងជាមួយសហគមន៍អញ្ចឹងវាមានការលំបាកខ្លាំងណាស់អញ្ចឹងអាស្រ័យទៅលើរដ្ឋាភិបាលគាត់មានតើគាត់មានឆន្ទៈអត់ក្នុងការងារការពារប្រៃឈើហ្នឹងបាទតែពាក់ព័ន្ធជាមួយដែលមន្ត្រីដែលបានសម្លាប់3នាក់ហ្នឹងខ្ញុំជឿថានៅពីក្រោយខ្នងហ្នឹងក៏មានរឿងអាកំបាំងច្រើនដែរនៅខេត្តមណ្ឌលគិរីហ្នឹងខ្ញុំគាត់ថាអាចលោក3គេអាចបំបិតគាត់មាត់គាត់ពីបញ្ហាឈើចេញទៅវៀតណាមអាចតាមទៅខ្ញុំយល់ប៉ុណ្ណឹងបាទសូមអរគុណលោកឧត្តមរស្មីបាទដែលបានឆ្លើយទៅនឹងសំណួររបស់លោកអ្នកស្ដាប់បាទលោកអ្នកនាងពេលនេះលោកអ្នកកំពុងតែស្ដាប់កម្មវិធី Hello VOA នៃការផ្សាយរបស់វិទ្យុសម្លេងសហរដ្ឋអាមេរិកបាទបាទពេលនេះយើងកំពុងតែជជែកពិភាក្សាគ្នាអំពីសារៈសំខាន់នៃអ្នកការពារបរិស្ថានវ័យក្មេងនៅក្នុងប្រទេសកម្ពុជាបាទដោយមានវាគ្មិនរបស់យើងគឺលោកឈើឥដាំរស្មីជានាយកអង្គការការពារទុនធានធម្មជាតិនិងលោកងាចសមិនជាប្រធានសមាគមយុវជនជនជាតិដើមភាគតិចកម្ពុជាជាវាគ្មិនបាទបើលោកអ្នកនាងមានសំណួរឬមតិយោបល់ចង់ចូលរួមបាទសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ012 51 51 94បាទឬសួរសំណួររបស់លោកអ្នកនាងតាមបណ្ដាញ Facebook របស់យើងដោយដែលលោកអ្នកនាងមួយចំនួនដែលបានសួរស្រាប់បាទដែលខ្ញុំកំពុងតែមើលបណ្ដានេះបាទឥឡូវយើងមានលោកអ្នកស្ដាប់ម្នាក់ទៀតបាទពីខាងខេត្តបាត់ដំបងគឺលោកប៉ុយបាទដែលកំពុងចាំសួរបាទសូមជំរាបសួរលោកប៉ុយបាទបាទបាទជំរាបសួរលោកប៉ុយបាទលោកចូលរួមក្នុងកម្មវិធី Hello VA សូមជើញសួរត្រង់ទៅវាគ្មិនរបស់យើងតែម្ដងបាទគោរពវាគ្មិនទាំងពីរបាទសូមជម្រាបសួរសូមជើញខ្ញុំបាទសូមជើញបាទសូមជើញសួរសំណួរតែម្ដងលោកប៉ុយបាទបាទខ្ញុំនៅតែសួរតើខាងវិក្មិនដែលយើងសប្តាហ៍នេះនៃការពីបរិឋានគឺថាឥឡូវលោកមានវិធីអ្វីនឹងទប់ទល់ដល់ក្នុងកងកម្លាំងនៅក្នុងរដ្ឋាភិបាលហើយដែលបងប្អូនទាំងអស់ដែលនៅការពីបរិឋាននេះហើយជំនឿជាតិតិចក៏ត្រូវការនៅក្នុងបរិស្ថានដែរអញ្ចឹងហើយខ្ញុំក៏មានអីច្រើនគឺថាខ្ញុំសូមផ្ដល់ជាយោបល់ដល់គាត់ថាបងប្អូនទាំងអស់ដែលនៅហើយជំនឿជាតិនឹងថាមានសេចក្ដីសាមគ្គីបានពីបានបើយើងគ្មានសេចក្ដីសាមគ្គីគឺការពីមិនបានទេដោយពីរយៈកាលយូរលងមកបាទបាទខ្ញុំមានមតិចាប់ប៉ុណ្្នឹងនេះបាទសូមអរគុណលោកប៉ុយបាទដែលបានចូលរួមជាមតិយោបល់បាទអញ្ចឹងបើខ្ញុំអាចក្តោបសំណួររបស់លោកបាទហ្នឹងគឺថាចង់បដោតថាតើគេមានវិធីសាស្ត្រយ៉ាងម៉េចក្នុងការការពារធនធានធម្មជាតិបាទមុននឹងទៅដល់សំណួរហ្នឹងខ្ញុំចង់ភ្ជាប់បាទលោកធនសុនធនបាទដែលលោកសួរថាតើមលហូនមកដល់ពេលនេះគឺតើការពារព្រៃឈើហ្នឹងតើសល់ព្រៃឈើប្រមាណភាគរយហ្នឹងជាសំណួររបស់លោកសុនធនហ្នឹងសូមជញ្ជើញលោកសាមីនបាទបើអាចឆ្លើយបានសូមជួបសំណួរទៅលោកសុនធនមុននឹងទៅលោកប៉ុយអំបញ្ញមិញនេះបាទសូមជញ្ជើញបាទសូមអរគុណដល់ម្ចាស់សំណួរបងប៉ុយហើយនិងបងសុនតំពិតខ្ញុំមិនមែនជាអ្នកជំនាញខាងព្រៃឈើទេថាខ្ញុំមិនដឹងថាព្រៃឈើយើងនៅក្នុងប្រទេសកម្ពុជានឹងមានប្រមាណ200អាចថានិយាយដោយត្រង់ពលព័ត៌មានខ្លះអ្នកខ្លះគេថា 30% អ្នកខ្លះថាសល់ 40% នៅរបាយការណ៍ចុងក្រោយរបស់ប្រទេសកម្ពុជាយើងប៉ុន្តែខ្ញុំសូមអធិស្ឋានខ្លះហ្នឹងខ្ញុំមិនអាចប្រាប់ថាច្បាស់ប្រមាណភាគរយណាសម្រាប់វិធីសាស្ត្រក្នុងការការពារធនធានធម្មជាតិការពារព្រៃឈើឬក៏ធនធានធម្មជាតិមានប្រសិទ្ធភាពនឹងខ្ញុំមើលឃើញចំណុច4 5ចំណុចដែលយើងគួរពិចារណាទី1គឺយើងត្រូវពង្រឹងការអនុវត្តច្បាប់បាទហើយគ្រប់លំដាប់ថ្នាក់ហ្នឹងគឺយកច្បាប់ជាគោលក្នុងការគ្រប់គ្រងព្រៃឈើហើយទី2ហ្នឹងគឺយើងជំរុញឲ្យមានការចូលរួមគ្រប់ភាគីពាក់ព័ន្ធទាំងអស់ទាំងសហគមន៍
ទាំងអាជ្ញាធរមូលដ្ឋានទាំងការសង្គមស៊ីវិលបាទទាំងអ្នកពាក់ព័ន្ធផ្សេងៗទៀតនៅក្នុងការចូលរួមការពិធីព្រៃឈើហើយលើសពីនេះទៀតគឺយើងត្រូវចូលរួមផ្សព្វផ្សាយអំពីសារៈសំខាន់នៃព្រៃឈើចំពោះសហគមន៍ក៏ដូចជាចំពោះប្រទេសជាតិយើងទាំងមូលហើយនឹងក៏ដូចជាពិភពលោកទាំងមូលអញ្ចឹងកន្លែងហ្នឹងកន្លងទៅបើតាមយើងមើលឃើញរដ្ឋាភិបាលគាត់មានច្បាប់គាត់មានយន្តការគាត់មានគោលការណ៍ច្រើនដើម្បីធានាថាព្រៃឈើនៅប្រទេសកម្ពុជានឹងត្រូវបានការពារនិងប្រើប្រាស់ឲ្យបានសមរម្យក៏ប៉ុន្តែផ្ទុយទៅវិញសម្រាប់ជាការអនុវត្តជាក់ស្ដែងយើងឃើញថានៅមានមន្ត្រីមួយចំនួនខ្ញុំនិយាយអញ្ចឹងប្រហែលជាអាចនឹងប៉ះពាល់ខ្លះខ្ញុំគិតថាគាត់នៅមិនទាន់បានបំពេញតួនាទីនិងភារកិច្ចទៅតាមការចាត់ចែងរបស់ថ្នាក់លើឲ្យបានស្រួលបួលទេមិនបានត្រឹមត្រូវទេហើយបើនិយាយអំពីចំណុចនេះប្រហែលជាគេនឹងសួរថាផុសតាងថាណាតើអ្នកឯងហ៊ាននិយាយអញ្ចឹងមានផុសតាងសំអាងអត់ជាផុសតាងយើងឃើញហើយនៅក្នុងបទល្មើសព្រៃឈើថ្មីថ្មីនេះនៅខេត្តរលគិរីដែលបានបាញ់សម្លាប់លោកប្អូនតឿនសុកណៃក៏ដូចជាបុគ្គល២នាក់ថែមទៀតហ្នឹងយើងឃើញថានេះជាផុសតាងដែលជាមន្ត្រីដែលគាត់ធ្វើការនៅក្នុងវិស័យហ្នឹងគាត់មិនបានយកច្បាប់ទៅអនុវត្តគាត់យកកំហឹងមិនសប្បាយចិត្តចំពោះសកម្មភាពដែលមន្ត្រីគាត់ស្នេហាបរិស្ថានឬក៏ការពារទុនធានធម្មជាតិមិនប្រយោជន៍ដល់សង្គមជាតិយើងប៉ុន្តែគាត់ត្រូវបានរងនៅអំពើអយុត្តិធម៌ទៅវិញចំណុចនេះហើយដែលខ្ញុំមើលឃើញថាការដែលមិនអនុវត្តតាមទូនីតិនិងតាមច្បាប់ហើយគាត់មិនបានចូលរួមដោះស្រាយបញ្ហានឹងដោយសន្តិវិធីហើយដែលគាត់ទី1មិនត្រឹមតែប៉ះពាល់ទៅដល់ជនរងគ្រោះទេសូម្បីតែខ្លួនគាត់ដែលជាអ្នកប្រព្រឹត្តហ្នឹងគាត់ក៏មានផលវិជ្ជមានដែរអវិជ្ជមានដែរទី1គាត់គ្រួសារគាត់កូនគាត់ហើយសង្គមយើងមើលឃើញថាគាត់មានទូនីតិអញ្ចឹងហើយគាត់នៅតែប្រព្រឹត្តអំពើបែបហ្នឹងអញ្ចឹងវាជារឿងមួយដែលយើងពិបាកនឹងទទួលយកចំពោះទង្វើបែបហ្នឹងបាទហើយបាទក្រៅពីនឹងទៀតខ្ញុំឃើញថាវិធីដែលប្រសើរជាងនឹងទៅទៀតហ្នឹងគឺមានតែលើកទឹកចិត្តដល់ប្រជាពលរដ្ឋនៅមូលដ្ឋានឲ្យគាត់ចូលរួមយ៉ាងសកម្មនៅក្នុងការជួយរាល់បាត់ល្មើសដែលបានគាត់ចាប់ឬគាត់ខត់អញ្ចឹងមន្ត្រីដែលមានសមត្ថកិច្ចនៅក្នុងការដោះស្រាយបញ្ហាហ្នឹងត្រូវទៅទីនីអំពីសុវត្ថិភាពត្រូវទៅទីនីអំពីដំណោះស្រាយហ្នឹងឲ្យមានបែបយុត្តិធម៌និងត្រឹមត្រូវហើយនឹងដំណាលភាពនោះឯងហើយដែលជាសកម្មភាពដែលយើងគាត់ថាអាចជំរុញឲ្យអ្នកដែលចូលរួមការពារបរិស្ថានហ្នឹងគាត់មានកម្លាំងចិត្តក្នុងការចូលរួមជួយដល់រាជរដ្ឋាភិបាលកម្ពុជាដើម្បីធានាឲ្យបាននូវសុវត្ថិភាពប្រជាជននៅក្នុងសហគមន៍ក៏ដូចជានៅក្នុងប្រទេសយើងបាទនេះបាទកម្រិតដែលខ្ញុំគិតថាបាទសូមអរគុណលោកសមៀនបាទលោកអ្នកនាងពេលនេះលោកអ្នកកំពុងតែតាមដានស្ដាប់កម្មវិធី Hello VOA នៃការផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកបាទបាទពេលនេះយើងកំពុងតែជជែកពិភាក្សាគ្នាអំពីសារៈសំខាន់នៃអ្នកការពារបរិស្ថានវ័យក្មេងក្នុងប្រទេសកម្ពុជាបាទដោយមានលោកងាចសមិនជាប្រធានសមាគមយុវជនជនជាតិដើមកម្ពុជាជីវៈក្មេងហើយវាក្មេងមួយរូបទៀតគឺលោកឈើយោដំរស្មីលោកជាកូនប្រុសលោកឈុតវុធីបាទហើយនឹងជានាយកអង្គការការពារធនធានធម្មជាតិបាទបើលោកអ្នកនាងមានសំណួរឬមតិយោបល់ចង់ចូលរួមបាទសូមចូលរួមជាមួយយើងខ្ញុំតាមរយៈខ្សែទូរស័ព្ទលេខ012 51 51 94បាទឬលោកអ្នកដែលប្រើបណ្ដាញ Facebook នោះអាចសរសេរសំណួរឬមតិយោបល់របស់លោកអ្នកនាងមកយើងខ្ញុំតាមរយៈការផ្សាយ Facebook Live របស់យើងនេះក៏បានដែរបាទឥឡូវវាគ្មិនទាំងពីរយើងមានលោកអ្នកដែលសួរតាមបណ្ដាញ Facebook បាទគឺឈ្មោះ Lucky C បាទក៏ដាក់ឈ្មោះ Lucky C តាមពិតគាត់មានឈ្មោះរបស់គាត់បាទខ្ញុំសូមអានអ្វីដែលគាត់សរសេរតែម្ដងបាទខ្ញុំឈ្មោះសៀពីខេត្តកំពង់ស្ពឺបាទសូមសួរមួយឬតែនិយាយពីជនរងគ្រោះចោះជន់បង្កនឹងអ្នកនៅពីក្រោយដំណើរការដល់ណាហើយបាទនេះសំណួរតាក់ទងទៅនឹងអ្នកដែលជាជនល្មើសនៅពីក្រោយការបាញ់សម្លាប់មន្ត្រីការពារបរិស្ថាន3រូបនៅមណ្ឌលគិរីនេះបាទសូមលោកឧត្តមរស្មីបាទឆ្លើយនៅនឹងសំណួររបស់លោកសៀពីខាងខេត្តកំពង់ស្ពឺនេះបាទសូមអញ្ជើញបាទតាដំណើរការក្តីហ្នឹងវាដល់ណាហើយអ្នកជនបានចោតហ្នឹងចំពោះកិច្ចការងារនេះយើងមិនបានសិក្សាស្រាវជ្រាវថាដល់ណាតែគាត់ថាតែជនដៃដល់ហ្នឹងឃើញតែគេចាប់តែដាក់នៅពន្ធនាគារហ្នឹងហើយយើងក៏មិនទាន់បានសិក្សាច្បាស់ថាតើជនដៃដល់ហ្នឹងជាអ្នកដែលគេចោតនោះដែរប៉ុន្តែកន្លងមកយើងងាកទៅមើលការបាញ់សម្លាប់សកម្មជនប្រៃឈើដូចឧទាហរណ៍ថាលោកឈុតវុធីចោះមកដល់សប្តាហ៍ថ្ងៃនេះយើងមិនទាន់រកឃើញឃាតករប៉ិតនៅឡើយទេ
អញ្ចឹងហើយបានយើងគិតថារាជរដ្ឋាភិបាលលោកគ្មានឆន្ទៈក្នុងការការពារទេដែលដែលកន្លងមកហ្នឹងឃើញមានការចាប់ខ្លួនសកម្មជនការពារប្រៃឈើផងការគម្រាមកំហែងផងនិងបាញ់សម្លាប់ផងមកដល់ពេលនេះនៅតែមិនទាន់ឃើញការមិនទាន់ឃើញមានការដោះលែងឬក៏រឹកមុខឃាតករដែលបង្កបានទេអញ្ចឹងហើយបាទខ្ញុំគិតថាចំពោះសំណុំរឿងនេះខ្ញុំគិតថាអាចមានការពាក់ព័ន្ធច្រើនទៀតដែលយើងទៅស្រាវជ្រាវបន្តយើងមិនអាចជឿទៅលើតឡាការឬរដ្ឋាភិបាលកម្ពុជាទេព្រោះថាកន្លងមកហ្នឹងវាមានច្រើនរូបភាពណាស់ដែលគ្មានភាពអយុត្តិធម៌បាទសូមអរគុណលោករស្មីបាទយើងនឹងសល់ពេលតែ1នាទីបាទលោកសមិនមានអីចង់បន្ថែមទេបាទចុងក្រោយសម្រាប់ខ្ញុំវិញខ្ញុំគិតថាតកតនឹងអ្នកខាងក្រោយខ្នងខ្ញុំដូចជាមិនច្បាស់ថាតើនៅមានអ្នកណាប៉ុន្តែខ្ញុំនៅតែរំពឹងថារដ្ឋាភិបាលកម្ពុជាលោកនឹងធ្វើការយកចិត្តទុកដាក់បន្ថែមទៀតចំពោះយុទ្ធនាការក្នុងការការពារប្រជាជនទៅដល់ប្រទេសជាតិយើងឲ្យបានសុខភាពបាននេះជាចំណុចដែលខ្ញុំត្រូវតាក់ទងនឹងអ្នកដែលថានៅពីក្រោយខ្ញុំអត់ច្បាស់ថានឹងមានអ្នកណាទៀតតែខ្ញុំសង្ឃឹមថាប្រជាពលរដ្ឋគាត់ជាអ្នកវាតម្លៃនឹងមើលឃើញអំពីយន្តការនានាដែលរដ្ឋយើងកំពុងអនុវត្តបាទបាទសូមអរគុណលោកទាំងពីរបាទដែលបានចូលរួមនៅក្នុងកម្មវិធី Hello VA របស់យើងនៅយប់នេះបាទដោយសារកម្មវិធីរបស់យើងដល់ម៉ោងតែត្រឹមនេះដូច្នេះខ្ញុំសូមបញ្ចប់កម្មវិធី Hello VA របស់យើងនៅពេលនេះបាទសិនជាលោកអ្នកនាងខកខានមិនបានស្ដាប់កម្មវិធីនេះតាំងពីដើមមកទេសូមចូលទៅស្ដាប់ឡើងវិញបាទតាមគេទំហទំព័ររបស់យើងបាទគឺ khmer.voanews.com បាទសម្រាប់ពេលនេះខ្ញុំសាយមនីអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះសូមអរគុណជម្រាបសូមអរគុណលោកទាំងពីរនិងលោកអ្នកនាងដែលបានចូលរួមតាំងពីដើមរហូតមកបាទសូមអរគុណនិងសូមអរគុណនីតិបន្ទាប់ទៅលោករិស័យវិញបាទសូមជម្រាបលាអរលោកអ្នកនាងកញ្ញាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកស្អែកពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ថ្មីៗពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកលំដាប់តទៅនេះលោកភីសុភាដាសូមជូនព័ត៌មានសង្ខេបបញ្ចប់សូមចេញលោកបាទអរគុណលោករិស័យរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Rick Tillerson បាននិយាយនៅថ្ងៃច័ន្ទនេះថាការចរចាណាមួយជាមួយនឹងកូរ៉េខាងជើងពាក់ព័ន្ធនឹងកម្មវិធីនុយក្លេអ៊ែរនិងគ្រាប់ផ្លោមីស៊ីលរបស់ប្រទេសនេះអាចកើតឡើងបានក្នុងករណីដែលប្រទេសកូរ៉េខាងជើងបង្ហាញថាខ្លួនត្រៀមរួចរាល់ក្នុងការចូលរួមនៅក្នុងការចរចាប្រកបដោយផ្លែផ្កាតែប៉ុណ្ណោះលោក Tillerson បាននិយាយនៅក្នុងអំឡុងពេលដំណើរទស្សនកិច្ចរបស់លោកទៅកាន់ប្រទេសអេស៊ីបយ៉ាងដូចនេះថាខ្ញុំគិតថាវាដូចជាឆាប់ពេកក្នុងការវាតម្លៃលើរឿងនេះដោយតែយើងបាននិយាយមួយចំនួនរួចមកហើយគឺវាអាស្រ័យលើកូរ៉េខាងជើងជាអ្នកសម្រេចថាពេលណាពួកគេអាចត្រៀមខ្លួនរួចរាល់ក្នុងការចូលរួមចរចាជាមួយនឹងសហរដ្ឋអាមេរិកដោយស្មោះត្រង់និងប្រកបដោយផ្លែផ្កាកូរ៉េខាងជើងគឺជាអ្នកដឹងថាត្រូវចរចាអំពីអ្វីលោក Tillerson បានថ្លែងដូចនេះនៅឯសន្និសីទរួមគ្នាមួយជាមួយនឹងរដ្ឋមន្ត្រីការបរទេសអេស៊ីបលោក Sameh Sukri បន្ទាប់ពីមន្ត្រីការទូតទាំងពីរបានពិភាក្សាគ្នាអំពីបញ្ហាសន្តិសុខមួយចំនួនដូចជាបញ្ហាប្រទេសលីប៊ីនិងសៀរីជាដើមក៏ដូចជាពិភាក្សាអំពីដំណើរការសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនផងដែរប្រទេសបង់ក្លាដែសបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយដែលតម្រូវឲ្យមានការចូលរួមរបស់អង្គការសហប្រជាជាតិនៅក្នុងដំណើរការដ៏ចម្រូងចម្រាសនៃការធ្វើមិត្តភូមិនិវត្តជនភៀសខ្លួនរ៉ូហីញ៉ាពីប្រទេសបង់ក្លាដែសទៅកាន់ប្រទេសមីយ៉ាន់ម៉ាវិញនេះបើតាមការបញ្ជាក់របស់មន្ត្រីជាន់ខ្ពស់មួយរូបនៅថ្ងៃច័ន្ទនេះអនុរដ្ឋមន្ត្រីការបរទេសបង់ក្លាដែសលោកសារៀអាឡាមបានបញ្ជាក់ថារដ្ឋាភិបាលបង់ក្លាដែសបានចូលរួមជាមួយនឹងទីភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិដើម្បីកុំឲ្យគេចោទប៉ាគីស្ថានសំទោសដើម្បីកុំឲ្យគេចោទបង់ក្លាដែសថាបញ្ជូនជនភៀសខ្លួនទាំងនោះចេញពីប្រទេសផ្ទុយនឹងឆន្ទៈរបស់ពួកគេលោកបានផ្ដល់ព័ត៌មានលម្អិតតែបន្តិចបន្តួចតែប៉ុណ្ណោះចំពោះរឿងនេះប៉ុន្តែលោកបាននិយាយថាជនភៀសខ្លួនទាំងនោះតម្រូវឲ្យបំពេញពាក្យធ្វើមេត្តាភូមិនិវត្តន៍នៅពេលដែលមានវត្តមានរបស់មន្ត្រីអង្គការសហប្រជាជាតិប្រទេសបង់ក្លាដែសនិងមីយ៉ាន់ម៉ាបានឯកភាពគ្នាកាលពីចុងឆ្នាំមុនដើម្បីធ្វើមិត្តភូមិនិវត្តជនភៀសខ្លួនរ៉ូហីញ៉ា7,700នាក់ដែលបានរត់គេចឆ្លងព្រំដែនពីមីយ៉ាន់ម៉ាទៅបង់ក្លាដែសតាំងពីខែសីហាឆ្នាំមុនមកដើម្បីគេចចេញពីការបង្ក្រាបរបស់យោធាមីយ៉ាន់ម៉ា
The Voice of America រដ្ឋាភិបាលអង់គ្លេសកំពុងប្រមានប្រាប់អង្គការសប្បុរសធម៌និងមនុស្សធម៌នានាថារដ្ឋាភិបាលអង់គ្លេសនឹងកាត់ការផ្តល់មូលនិធិប្រសិនបើអង្គការទាំងនោះមិនបង្កើតការត្រួតពិនិត្យផ្ទៃក្នុងឲ្យមានប្រសិទ្ធភាពដើម្បីទប់ស្កាត់និងស៊ើបអង្កេតលើការរំលោភបំពានខាងផ្លូវភេទដោយបុគ្គលិកជំនួយរបស់ខ្លួននោះទេការប្រមាននេះបានធ្វើឡើងកាលពីថ្ងៃអាទិត្យម្សិលមិញក្រោយពីមានការបញ្ចេញព័ត៌មានថាអង្គការ Oxfam ដែលជាអង្គការដ៏ធំរបស់ប្រទេសអង់គ្លេសមិនបានផ្សព្វផ្សាយអំពីការបណ្ដេញបុគ្គលិកជំនួយជាន់ខ្ពស់របស់ខ្លួនកាលពីឆ្នាំ2011ដែលបុគ្គលិកទាំងនោះបានចំណាយលុយឲ្យស្ត្រីរកស៊ីផ្លូវភេទដែលខ្លះទំនងជាអនិច្ចជនសម្រាប់ជាដៃគូរួមភេទនៅក្នុងប្រទេសហៃទីក្រោយពីមានគ្រោះរំជួយដីដែលមានការបំផ្លិចបំផ្លាញច្រើនកើតឡើងនៅក្នុងប្រទេសនេះដែលបានសម្លាប់មនុស្សជាង200,000នាក់ធ្វើឲ្យមនុស្ស300,000នាក់រងរបួសនិងធ្វើឲ្យមនុស្ស1,500,000នាក់ផ្សេងទៀតគ្មានផ្ទះសម្បែងជ្រកកោនបរិះ4នាក់ត្រូវបណ្ដេញចេញពីការងារហើយ3នាក់ទៀតត្រូវបានអនុញ្ញាតឲ្យលាលែងពីការងារដែលរួមមាននាយករបស់អង្គការ Oxfam នៅប្រទេសហៃទីផងដែរប៉ុន្តែពួកគេបានទទួលលិខិតយោងពីអង្គការ Oxfam ដែលអាចឲ្យពួកគេធ្វើការនៅអង្គការជំនួយផ្សេងៗទៀតបានទោះជាមានការចោទប្រកាន់អំពីការកេងប្រវ័ញ្ចផ្លូវភេទការចោទប្រកាន់លើរឿងចម្លងរូបអាហារភាពតាមអ៊ីនធឺណិតក៏ដូចជាការធ្វើបាបនិងការបំផិតបំភ័យក៏ដោយរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោករិច Tillerson បានបញ្ជាក់នៅថ្ងៃច័ន្ទនេះថារដ្ឋាភិបាលក្រុង Washington គាំទ្រកិច្ចប្រឹងប្រែងរបស់ប្រទេសអេស៊ីបក្នុងការប្រយុទ្ធប្រឆាំងនឹងក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមប៉ុន្តែបានបញ្ជាក់សារជាថ្មីថាខ្លួនគាំទ្រឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅក្នុងប្រទេសអេស៊ីបប្រទេសប៉ាគីស្ថានបានហាមឃាត់ការប្រារព្ធពិធី Valentine's Day និងការផ្សព្វផ្សាយរបស់ប្រព័ន្ធផ្សព្វផ្សាយនានាអំពីពិធីបុណ្យនេះបន្ទាប់ពីតុលាការបានសម្រេចថាថ្ងៃ Valentine's Day នេះមិនមែនជាថ្ងៃឈប់សម្រាកដែលស្របទៅតាមសាសនាអ៊ីស្លាមនោះទេថ្ងៃ Valentine's Day ចាប់ផ្ដើមពេញនិយមនៅក្នុងប្រទេសប៉ាគីស្ថាននៅក្នុងរយៈពេលប្រមាណឆ្នាំថ្មីៗនេះដោយយុវជនប៉ាគីស្ថានប្រើប្រាស់ថ្ងៃដែលជានិមិត្តរូបនេះដើម្បីផ្ញើកាតជូនពរស្ករគ្រាប់សូកូឡានិងកាដូផ្សេងៗដល់អ្នកដែលខ្លួនស្រឡាញ់ក្រុមតាលីបង់ក្នុងប្រទេសប៉ាគីស្ថានបានអះអាងនៅថ្ងៃច័ន្ទនេះថាអនុប្រធានក្រុមរបស់ខ្លួនស្ថិតក្នុងចំណោមពួកសកម្មប្រយុទ្ធជាច្រើនតែត្រូវបានសម្លាប់នៅក្នុងការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់សហរដ្ឋអាមេរិកនៅជិតព្រំដែនរបស់ប៉ាគីស្ថានជាមួយនឹងអាហ្វហ្គានីស្ថានកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយអាចទស្សនាជាវីដេអូឡើងវិញតាម Facebook ដែលមានអាសយដ្ឋាន facebook.com